ជាសកម្មភាពរបស់ចាត់ការដែលបានធ្វើឡើងរយៈពេលមួយត្រីនេះមួយត្រីនេះគឺ3ខែ3ខែឥឡូវគេថាតែក្រោយមកហើយជាសេដ្ឋកិច្ចហ្នឹងធ្លាក់ចុះហើយតបពូនឹងភ្លេចបាត់ហើយព្រោះតែហើយយើងទាំងអស់គ្នាគឺចិត្តគណៈទទួលស្គាល់ការពិតដែលតេតទៅនឹងវាថយចុះពីមុនចុះសកម្មភាពសាលានុគុណសកម្មភាពសាលានុគុណមិនស្ងាត់ហើយក៏មិនស្ងៀមដែរគឺយើងប្រតិកម្មគ្រប់សកម្មភាពទាំងអស់នៅគ្រប់មន្ត្រីសង្ឃ5អង្គគឺយើងដល់ព័ត៌មានពីទេគ្រប់ស្ថានភាពទាំងអស់នៅក្នុងស្រុកវិសារបស់យើងនេះហើយក៏យើងធ្វើការមួយរៀបចំសម្ដៅតែងតាំងចារិកម្មទៅគណៈសម្យុទ្ធវត្តដើមដែលមានចារិកម្មស្ដីទីណាតាមប្រពស្ដីទីនេះគឺចាត់ការទូទៅហើយមានន័យថាស្ដីទីនេះគឺលោកជាចារិកម្មហើយពលធម្មពលបានប្រកាសសេរីប័ត្រពីគណៈសង្ឃយុនិងរដ្ឋបាលស្រុកយើងទទួលស្គាល់ហើយចឹងសូមចម្រើនពរលោកចាថាអីខ្លួនឯងស្ដីទីហ្នឹងដល់មកជាណាចឹងស្ដីទីនេះលោកកាត់ឲ្យកាត់ប្រាហើយចឹងនៅតែស្ដីទីចឹងមិនបើនៅស្ដីទីចឹងដាក់ទៅសំណើទៅគាត់អត់ទៅឲ្យយូរទេចឹងយើងមើលឃើញពីបុគ្គលិកលក្ខណៈពីគុណសម្បត្តិរបស់ចារិកាទៅលោកការស្របច្បាប់ទៅណាទៅគណៈសង្ឃយុចឹងវត្តដែលអត់ទាន់មានប្រកាសសេចក្ដីស្របច្បាប់គេបានធ្វើពេលចូលខ្សែពេលចូលខ្សែគឺតែគេបានធ្វើដែរប៊ូតូក្នុងមួយឆ្នាំហើយយើងបានភាសាមួយទៀតថាមួយខែយើងធ្វើដងទឹកចេញភាសាមិនបាច់ទៅធ្វើកន្លះខែម្ដងសូមថ្ងៃធ្វើបាន ពុកម៉ែប្រមូលគ្នាបានច្រើននៅក្នុងការតែងតាំងកិច្ចការសេទុនសិននេះពីព្រោះតាមសាលាគុណខេត្តបានលើកឡើងថាបើតែងតាំងតែមួយអង្គពីរអង្គពីបានពីបានច្រើនអញ្ចឹងក៏តែទីកម្មបានច្រើនអង្គឧទាហរណ៍ស្រុកមេសាទៅទៅបាន10អង្គ គុណណាណាបាទយកគុំបគុំគួរគុំเทระพระทุกองค์การโกชูสระอภิปรายចាស់ចាស់តែភូមិហ្នឹងគឺប្រយ័ត្នប្រយ័យអិនបាទយ៉ាងណាហើយក៏ត្រូវតែពិនិត្យកុំឆ្លើយថាអត់ដឹងទេច្បាប់វាចេញមកពីណាពីណីកុំនៅគ្រប់វត្តទាំងអស់ហើយតែទៅវត្តហ្នឹងបាត់នឹងមានហើយតើវិន័យយើងនៅក្នុងពុទ្ធសាសនាមានពាក់ព័ន្ធទេមាន តាំងពីបានចូលគូរៀនបានមួយឆ្នាំពីរឆ្នាំមានការដឹងតិចជួយតាមធម៌តាមវិន័យឬបុណ្យនឹងបានបែបបដល់អ្នកគូនឹងមានអាស្រ័យក្នុងសន្តានតជាប់រហូតដល់ថ្ងៃហ្នឹងហើយព្រះអង្គលើកឡើងថ្ងៃហ្នឹងក៏ដែរទៅរំភើបនៅតែអបអរនៅតែត្រេកអរប៉ុន្តែអ្វីដែលបានរាប់តាំងពីសម័យខ្លួននឹងផ្ទាល់អាណាព្យាបាលមេភូមិចារិកាឃុំស្រុកអីទាំងអស់ យ៉ាងត្រីសងពិសេសខ្លួនខ្លួននឹងធំជាងគេអ្នកសម្រេចកិច្ចការនេះតើបានគិតចំណុចនឹងទេទទួលខុសត្រូវនេះបណ្ឌិតលក្ខណៈសម្បត្តិនឹងគ្រប់គ្រាន់នេះកណាលើកវិញទេដើម្បីអាចគួរបានទេ ហើយមកស្រុកវិញហ្នឹងគាត់បងប្អូនកូនប្រសាអ្នកលើកមកហ្នឹងសូមឲ្យគូហើយ ចូលគុណ ហើយកណាលើកមើលគាត់សម្បត្តិគាត់ហ្នឹងហើយជាលើកជាវហើយលើកជារឿងស្រដៃខាតែមកសម្ដីហ្នឹងក៏មិនសូវច្បាស់ផងបានដែរ ជាលក្ខណៈសម្បត្តិជាគណៈកម្មការជាអាចារ្យហ្នឹងឲ្យបានឆ្លងកាត់ការគូនោះរយៈពេល7ថ្ងៃ ដល់គូឯហ្នឹង នៅតែថាឲ្យ ជាឆ្ងល់ទៅ រងព្រះទេរាធិរាគុព្រះអង្គសូមប្រាកដល់ព្រះធម្មតានៃញោមអស់បានជាដល់ជួបជុំថ្ងៃនេះថ្ងៃនេះខ្ញុំ បើមិនចេះដោយក្រសួងធម្មការនិយាយព្រោះអីមានប្រយោជន៍អីលោកមិនចេះផងហ្នឹងយកទៅសងយកទៅក្រមមានការអីបើអាជាសូមត្រូវហ្នឹងវិន័យរបស់សាមណេរដល់ផងហ្នឹងស្ថាប័នទុននេះផង ទាក់ទងទៅនឹងច្បាប់ទម្លាប់បើយើងធ្វើលំគឺអត់មានតម្លៃទេគឺតម្លៃទៅលើច្បាប់នឹងទម្លាប់ហ្នឹងហើយបើយើងធូរអត់សូវមានតម្លៃទេអញ្ចឹងរបស់ដែលមានតម្លៃគឺរបស់កម្រព្រោះមានតែមួយក្នុងស្រុកហ្នឹងគឺថ្លៃហ្នឹងគឺថា